ភិបាលខេត្តប៉ៃលិនជំរុញដល់មន្ត្រីសុខាភិបាលទាំងអស់ត្រូវរួមគ្នាផ្តល់សេវាថែទាំនិងព្យាបាលអ្នកជំងឺប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈខ្ពស់លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍លើកឡើងថាវិស័យសុខាភិបាលសាធារណៈនិងឯកជនត្រូវដើរតួជាដៃគូអភិវឌ្ឍនិងមានទំនាក់ទំនងល្អសហការគ្នាទៅវិញទៅមកដើម្បីរួមគ្នាផ្តល់សេវាថែទាំនិងព្យាបាលប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈខ្ពស់និងប្រកបដោយគុណធម៌ក្រោមគោលនយោបាយកំណែទម្រង់របស់រាជរដ្ឋាភិបាលអាណត្តិទី7ការថ្លែងបែបនេះរបស់លោកជំទាវបណ្ឌិតអភិបាលខេត្តបានធ្វើឡើងក្នុងកិច្ចប្រជុំជាមួយថ្នាក់ដឹកនាំនិងមន្ត្រីជំនាញមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តដើម្បីពង្រឹងវិស័យសុខាភិបាលក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋកាន់តែល្អប្រសើរថែមទៀតក្នុងការចូលរួមអនុវត្តគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានារសៀលថ្ងៃទី19ខែមេសាឆ្នាំ2024នៅសាលប្រជុំសាលាខេត្តប៉ៃលិនលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍បញ្ជាក់ថាដើម្បីជំរុញឲ្យវិស័យសុខាភិបាលក្នុងខេត្តទទួលបានជោគជ័យបន្ថែមទៀតមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តត្រូវមានកិច្ចសហការឲ្យបានល្អជាមួយស្ថាប័នពាក់ព័ន្ធអង្គការដៃគូជាពិសេសអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដើម្បីអនុវត្តទិសដៅផែនការដែលបានដាក់ចេញប្រកបដោយប្រសិទ្ធភាពខ្ពស់ទៅរកភាពជោគជ័យដែលបានកំណត់ជាពិសេសត្រូវខិតខំពង្រឹងនិងលើកកម្ពស់គុណភាពសេវាទាំងថ្នាក់ខេត្តនិងថ្នាក់មូលដ្ឋានព្រមទាំងខិតខំអភិវឌ្ឍធនធានមនុស្សប្រកបដោយចំណេះដឹងនិងមានបច្ចេកទេសគ្រប់គ្រាន់ក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋប្រកបដោយវិជ្ជាជីវៈជាគ្រូពេទ្យនៅក្នុងឱកាសនោះផងដែរលោកជំទាវបណ្ឌិតអភិបាលខេត្តបានមានប្រសាសន៍កោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងអនុវត្តការងាររបស់មន្ទីរសុខាភិបាលខេត្តក្នុងការងារផ្ដល់សេវាសាធារណៈសេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋគ្រប់មូលដ្ឋានពិសេសរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបានប្រឹងប្រែងប្រយុទ្ធប្រឆាំងនិងគ្រប់គ្រងបញ្ហាឆ្លងរាលដាលនៃជំងឺ COVID-19 រហូតទទួលបានលទ្ធផលល្អប្រសើរនិងទទួលបានការកោតសរសើរពីសំណាក់ថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋ